ក្រោកឡើងឆាប់រត់លឿនឡើងឲ្យឆាប់ឡើងខ្ញុំមិនទៅទេហាត់អីរបស់មិនចង់រស់ទេរបស់មិនចង់ទៅរត់ឆាយយាសួរនេះច្បាស់លាស់ទេខ្ញុំទៅពាក់ឃើច្រើនណាស់ខ្ញុំមិនចង់នាំទៅដល់នាងទេហាន់ជីងប្រគល់ខ្ញុំឲ្យនាងមើលហើយឯងមិនយ៉ាងហើយដល់លេងខ្ញុំទេឯងចង់នាំគ្រួសារដល់នាងឯងកុំធ្វើអញ្ចឹងឯងគ្រាខ្ញុំចេញទៅមើលព្រះអាទិត្យទេខ្ញុំខានឃើញពលិថ្ងៃយូរហើយមើលតែមួយភ្លែតក៏បានដែរជួយខ្ញុំផងទេលីហួយលីហួថ្មីត្បិតតែឯងមានសៀវឆាយានិងឡើងសៀវស៊ីរៀបចំផែនការឲ្យឯងតែនៅទីបំផុតឯងនៅតែគេចមិនផុតពីកណ្ដាប់ដៃយើងដដែលចៃជូនបានឃើញព្រះអាទិត្យពិតជាល្អណាស់ហឹមបានឃើញព្រះអាទិត្យពិតជាល្អណាស់គួរឲ្យស្ដាយឯងនៅសល់ពេលតិចណាស់ព្រះអង្គបានចេញព្រះបញ្ជាចង់កាត់ទោសឯងដល់ផ្ទាល់ទីហ៊ាននាំគេទៅបាទបាទទៅទៅទៅជួយជួយជួយចុះសិនអលានីល្អហើយរបស់លីហួរត្រូវគេចាប់យកទៅរាជធានីប្រហារជីវិតហើយនាងបានដូចបំណងហើយគេមិនទោះគាត់តែអញ្ចឹងរបស់កុំនិយាយច្រាស់គាត់និយាយម្ដងហើយម្ដងទៀតថាអ្នកលួចប្រារិជ្ជការនោះមិនមែនគាត់ទេខ្ញុំជឿថាគាត់ស័ក្តិសមបើគេស្អាតស្អំចុះហេតុអីបានជាគេមិននិយាយពីប្រវត្តិប្រាក់របស់គេឲ្យច្បាស់នោះកាលពីមុនគាត់ខ្ជិលឥឡូវគឺមិនចង់សូមបីទៅរស់ក៏មិនចង់រស់ដែរអ្នកខ្វល់ពីស្អីទៀតអ្នកណាថាមនុស្សចម្លែកនោះមិនចង់រស់លបងក៏ឲ្យមនុស្សចម្លែកនោះក៏ហក់អីតាំងពីដើមមកគេប្រកាសនិយាយណាស់ហើយក៏ប្រកាសធ្វើពុតដែរមនុស្សចម្លែកបែបនេះគួរតែស្លាប់ឆាប់ស្លាប់កាន់តែល្អគាត់ធ្វើពុតយ៉ាងម៉េចខ្លះហាដោយសារតែគាត់ដឹងថាអាចនាំទុកដល់នាងមិញនេះមានឱកាសរត់រួចហើយតែគាត់មិនព្រមរត់ទៀតព្រោះគិតគូរដល់នាងគ្រប់ជំហាននាងដឹងទេប៉ុន្តែនាងទុកគេជាសត្រូវរហូតនាងចង់ឲ្យគេស្លាប់ទៅអស់ចិត្តកាលពីមុនរបស់លីហួសូជាគេមិនគោះជួយនាងទេឥឡូវនេះគិតទៅមើលនាងធ្វើនេះតើត្រូវឬខុសណ៎ក្រាញ់ខ្ញុំបាននិយាយប្រាប់ហើយតើថ្ងៃក្រោយខ្ញុំនឹងកូនស្រីខ្ញុំស៊ីបាយមិនត្រូវធ្វើម្ហូបច្រើនសំចៃខ្លះទៅណាដឹងទេដឹងទេសន្សំសំចៃណាចានៅមានទៀតថ្ងៃក្រោយនោះម្ដាយរបស់អ្នកនាងហ្វាងឲ្យស៊ីតៅហ៊ូឲ្យច្រើនទៅកុំឲ្យស៊ីនាងនុកឲ្យច្រើនពេកតៅហ៊ូឲ្យនាងនុកស៊ីទៅវាដូចតែគ្នានឹងវាគ្មានតែខុសគ្នាស្អីទេចាចាំមែនហើយឲ្យទៅចាអ្នកនាងអើខើៗមិនចោអត់លៀបក្រែមម្សៅអីអញ្ចឹងមិននឹងហ៎កូនអត់លៀបក្រែមម្សៅស្រេចតែកូនពុកកុំឈឺឆ្អាអេមិនក៏អាចថាជារឿងម្នាក់ឯងនោះវាអាចតាក់ទងដល់គ្រួសារហ្វាងយើងណាខើខើទុកឲ្យចាំងចិនស៊ើបអួយហើយបងប្រុសលោកមិនតបអួយគឺជាអបរាជគឺជាមន្ត្រីជំនិតរបស់បកូនណាយើងអាចតាក់ទងគេបានប្រហែលជាយើងអាចរកស៊ីមានបានដល់ពេលនោះណាគ្រួសារហ្វាងយើងច្បាស់ជាយឺអ៊ុនឡើងក្រឹតក្រឹតហើយអេបន្តិចទៀតកូនស្លៀកពាក់កៅអីស្អាតបាត់លាបម្សៅក្រែមឲ្យស្អាតទៅពុកនាំកូនទៅសាលាស្រុកយករមន់ពីលោកមីតបអួយហាក៏មិនតែទេពុកតែដល់ខ្លួនឯងចាអេគឺកូនចាប់លីហួរបាត់យករង្វាន់គឺជារឿងធម្មតាតើហើយខ្លាចស្អីនឹងយករង្វាន់គឺជាខ្លាំងខ្លាចទេចង់ឲ្យកូនទៅយកមនុស្សតកលអួយនោះទៅជាការពិត
បាទទុកថាពុកឲ្យកូនយកចិត្តទុកដាក់ទៅចុះតើវាមានស្អីដែលថាមិនបានក៏យើងត្រូវតែធ្វើដែរណាខើអាឥឡូវវាមិនដូចពីមុនទេណាកូនឈប់ធ្វើរឹកជាអ្នកនាងធំអីទៀតទៅបានដែរទេអើបើតើកោអួយនោះគេពេញចិត្តនឹងកូនកូនមិនត្រឹមបានធ្វើជាប្រពន្ធមេតបទេសូមបីតមកដៃល្ងងរបស់កូននោះក៏បានសក់ដែរណាគឺមានបុណ្យដោយសារកូនស្រីម្ដាយខ្ញុំមិនប្រដេផ្ដាស់ដោយពុកទេគាត់មិនដែរកូនស្រីខ្លួនឯងទៅយកចិត្តគេហើយនឹងយកសុភមង្គលខ្លួនឯងទៅបដូរយកទ្រព្យសម្បត្តិនោះទេហឹមសុភមង្គលស្អីលើលោកនេះអត់ប្រាក់មានសុភមង្គលស្អីកូនជេរចុះពុកឲ្យកូនជេរថាប្រដេផ្ដាស់ក៏ប្រដេផ្ដាស់ទៅហើធ្វើឪពុកគេបើមិនគិតគូកូនស្រីតើទៅគិតគូអ្នកណាវិញកូនថាទៅមើលថ្ងៃក្រោយក៏ឲ្យបន្ទោសថាពុកនេះអាក្រក់មិនគិតកូនណាណែបើមិនចង់លាបម្សៅក្រែមក៏វាហីតែបើមើលទៅមុខមាត់កូននឹងឃើញវាស្អាតក្រាន់បើដែរតើវាមិនអីទេហឹមចៅឈួនហើយយកបង្វេចទៅណានឹងថាកែខ្ញុំមកលាលោកច្រើនឆ្នាំមកនេះអរគុណលោកដែលជួយខ្ញុំខ្ញុំចង់ចាំទុកក្នុងចិត្តជានិច្ចឯងនិយាយស្អីនឹងហ่าឯងចង់ទៅឥឡូវគួរសាហ្វាងជប់នឹងចប់ជប់ជប់ភ្លៀងឥឡូវឯងមិនព្រមនៅលើកទឹកចិត្តបែរជាចង់ចេញទៅហ่าអាចរៃឯងនេះគ្មានមេត្តាធម៌អីទេអីមែនទេចេញទៅដោយគ្មានខ្វាយខ្វល់អីទាំងអស់ថាកែខ្ញុំនៅលោកម្ចាស់ការពិភាក្សាគ្នាហើយពេលដែលខ្ញុំទៅបាត់ទៀមកាហ្វេក៏ដូចពេលធម្មតាអញ្ចឹងទោះជាខ្ញុំទៅបាត់ក៏មានអ្វីដែលគួរឲ្យលោកខាត់បងដែរថាកែកំប្រួយអីរយៈពេលដែលខ្ញុំត្រូវគេឃុំខ្លួនការរកស៊ីនៅទៀនតាហ្វូដូចជាធម្មតាដែរតើទោះជាអត់មានខ្ញុំក៏គ្មានអ្វីដែលគួរអស្ចារ្យដែរកែខ្ញុំរៀនសិនហើយសុំនៅបានសុខអេណែណែចៅឈួនណាណែកុំអាទៅនៅមួយថ្ងៃទៀតទៅគិតឲ្យបានច្បាស់សិនទៅណាហ៎បានទេគិតឲ្យស្រួលសិនលោកតកែលោកតកែវិវរហើយលីហួរត្រូវគេចាប់ទៅរាជធានីហើយលីហួរគេចាប់ទៅរាជធានីចុះមិនតបអួយទៅទេគឺទៅជាមួយគ្នាណែមិញនេះខ្ញុំទៅសាលាស្រុងខ្ញុំចង់ដឹងមើលតើលោកមេតបអួយមានពេលមកជួបយើងទេស្មានមិនដល់ពេលដែលខ្ញុំទៅដល់ឃើញពួកដំរុរាជការជាច្រើនគេនាំគ្នានិយាយថាលោកមេតបអួយត្រូវបញ្ជូនលីហួរទៅរាជធានីជាបន្ទាន់ណាអើគេចង់យករង្វាន់របស់ខើទេដឹងអើតិចគេអត់ឲ្យរង្វាន់យើងដឹងអញ្ចឹងមិនកើតទេមិននឹងកើតអើអេលោកតកែណែខ្ញុំទៅហើយសូមថែរក្សាខ្លួនផងអាចជិះផ្លូវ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 ចាំតោះទៅជិះហើយតាជិះអាចជិះផ្លូវមកជិះហើយទៅទីណាជិះទៅជិះផ្លូវជាផ្លូវជាផ្លូវ